វីដេអូនេះសម្រាប់ម៉ាក់ប៉ាប៉ាដែលនាំកូនៗទៅលេងវៀតណាមហើយចង់ទៅរកកន្លែង playground ឲ្យគាត់លេងបានណាអាចមើលវីដេអូនេះបានកន្លែងដែលខ្ញុំនាំអូនស្កាយទៅនេះគឺហៅថា Little Planet ដែលទីតាំងនេះគឺស្ថិតនៅក្នុងផ្សារទំនើប Vincom Mega Mall។ បើគិតទៅយើងជិះចេញពីទីក្រុងហូជីមិញទៅអារ៉ោនប្រហែលជា30នាទីដែរបានទៅដល់រៀងនៅជាក្រុងដែរប៉ុន្តែពេលដែលកូនៗគាត់មកដល់ទីគឺគាត់មានអារម្មណ៍ថាប្លែកមែនតើដោយសារទីទីនេះគឺប្រើលក្ខណៈដូចជា slide អញ្ចឹងអញ្ចឹងវាមានភ្លើងពណ៌វាមានគេហៅថាសកម្មភាពរស់រវើកដែលគាត់លេងទៅគាត់មានអារម្មណ៍ថាសកម្មភាពនោះគឺតបត្រឡប់មកគាត់វិញដូចជាការជិះ slide អញ្ចឹងគឺពេលគាត់ចុះមកមាន star ចុះមកតាមមានផ្កាយចុះមកតាមជាមួយគាត់ប្រៀបដូចគាត់នៅកំពុងតែនៅពិភពមួយទៀតនៅក្នុង planet មួយទៀតអញ្ចឹងហើយកន្លែងនេះវិញក៏ពិតជាក្តីសាច់ធម្មតាបងបងប៉ុន្តែនៅពេលដែលគេដាក់ slide ភ្លើមកគឺពេលដែលគាត់លេងទៅមានដូចជាទឹកមានដូចជាភ្នំភ្លើងហើយនៅពេលដែលមានបន្ទុះភ្នំភ្លើងឡើងហ្នឹងគឺកន្លែងហ្នឹងគឺញ័រហើយក៏ដូចជាមានការរកកំណប់ឃើញទៅគាត់ប្លែកអារម្មណ៍សប្បាយមែនតើអញ្ចឹងបើសិនជាម៉ាក់ម៉ាក់ប៉ាប៉ាកំពុងតែគិតថាចង់នាំអូនទៅលេងអឺនៅប្រទេសវៀតណាមហើយចង់ទៅរកកន្លែងក្មេងលេងអាចមកផ្សារទំនើប Vincom Mega Mall នេះបានហើយកន្លែងដែលអូនតើគាត់កំពុងលេងបើកឡាននេះក៏នៅក្នុងផ្សារដូចគ្នាហើយកន្លែងដែលគេលេងគឺកូនទៅដល់គឺគាត់សបាយសបាយខ្លាំងមែនតើប្លែកភ្នែកមិនធំតែគាត់ទេសូម្បីតែយើងក៏ប្លែកដូចគ្នាដែរដែលឃើញកូនគាត់សបាយហើយគាត់រស់រវើកជាមួយនឹងហ្គេមទាំងអស់នោះ។